សួស្តីអ្នកគ្នាហ្នឹងថ្ងៃនេះខ្ញុំចង់និយាយពីរុក្ខជាតិនៅក្នុងទឹកម្ដងដោយសារខ្ញុំធ្លាប់ដាំពីមុនមកគឺខ្ញុំដាំប្រទាលក្នុងទឹកច្រើនប្រភេទពេលដែលដាំទៅគឺវាអត់ដុះច្រើនន័យថាដុះតែពេលដែលយើងដើរចោលវាទៅទៅស្រុកយើងថ្ងៃទៅមកវិញវាលួយអស់អញ្ចឹងខ្ញុំប្រើខ្ញុំដាំអាប្រភេទប្រទាលនេះនេះមិនជាប្រភេទប្រទាលគឺជាប្រភេទដើមឫស្សីខ្ញុំដាំប្រភេទហ្នឹងគឺងាយស្រួលអ្នកនរគ្នាដោយសារវាធន់ខ្លាំងហើយអឺបើយើងដាំវានៅក្នុងទូក៏បានដែរនៅពេលដែលវាលាស់វែងអានេះខ្ញុំដាក់នៅក្នុងកែវតូចៗសិននៅពេលដែលវាលាស់វែងខ្ញុំបំបែកវាទៅដាក់នៅក្នុងទូដំបងឡើយគឺអាហ្នឹងមានតែ3ដើមទេតែឥឡូវខ្ញុំកាច់វាជា2ជា2អញ្ចឹងវាបាន6ដើមហើយវែងវែងខ្ញុំដាក់នៅក្នុងទូហ្នឹងទៅហើយជាហៀងគេនេះនេះកន្លែងនេះគឺខ្ញុំដាក់តកុលចុះទៅខាងក្រោមអញ្ចឹងឯងកន្លែងកណ្ដាលហ្នឹង លក្ខណៈពិសេសវាគឺវាមិនមែនត្រឹមតែបានតាំងទូយើងស្អាតទេគឺវាអាចសម្អាតទឹកយើងឲ្យបាន clean ជាងមុនអញ្ចឹងណាវាជួយឲ្យទឹកយើងថ្លាបានប្រភេទរុក្ខជាតិអញ្ចឹងគឺខ្ញុំដាក់វានៅក្បែរទូខ្លះហើយនិងនៅក្នុងទូខ្លះសំណុកបើសិនជាអត់រស់ឬក៏អីយើងមានរបស់ការពារនៅខាងក្រៅអញ្ចឹងអានេះវិញនេះដូចអ្នកនរគ្នាឃើញនេះគឺវាធន់ហ្មងយើងគ្រាន់តែកាច់តែស្លឹកវាឯងអានេះគ្រាន់តែមេធៀងមួយធៀងណាយកទៅដាក់ខ្ញុំដាក់ឡើងមួយខែតែវានៅតែពណ៌បៃតងអញ្ចឹងដែរ ចាំមើលពេលវាធំនេះទៀតខ្ញុំនឹងទិញប្រដាប់ដាក់ដាំនៅក្នុងទូបានណាដែលអាចដាក់មួយចុងមួយចុង។